បាទលោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីជំនាញសុខភាពណែនាំដល់មាតាបិតានិងអាណាព្យាបាលទៅប្រុងប្រយ័ត្នចំពោះជំងឺកញ្ជ្រឹលលើកុមារការចាក់វ៉ាក់សាំងការពារជំងឺកញ្ជ្រឹលជាមធ្យោបាយប្រសើរបំផុតដែលអាចជួយកុមារគ្រប់រូបមិនឲ្យប្រឈមមុខនឹងការកើតកញ្ជ្រឹលបានតើជំងឺកញ្ជ្រឹលមានផលប៉ះពាល់អ្វីខ្លះដល់កុមារ បាទលោកសេរីមនីរីកាព័ត៌មាននេះជំងឺកញ្ជ្រឹលគឺជាការចំពោះកុមារដែលខ្វះអាហារូបត្ថម្ភកុមារដែលកើតជំងឺរបេងកុមារដែលមិនបានបើកទឹកដោះដំបូងរបស់ម្តាយគ្រប់គ្រាន់នឹងការរស់នៅប្រចាំថ្ងៃខ្វះអនាម័យប្រធានកម្មវិធីជាតិផ្ដល់ថ្នាំបង្ការនៃមជ្ឈមណ្ឌលគាំពារមាតានិងទារកលោកវិចិត្រអវិចិត្របញ្យលថាជំងឺកញ្ជ្រឹលគឺជាការចំពោះកុមារដែលមានអាយុចាប់ពី9ខែរហូតដល់15ឆ្នាំកុមារដែលកើតជំងឺកញ្ជ្រឹលព្រោ
ការផ្ដល់អាហារូបត្ថម្ភការរស់នៅមានអនាម័យល្អនិងការបំបៅដោះកុមារដែលទើបនឹងការដែលបានយ៉ាងតិចความตรวจตรวจเรื่องมองโดยกฎหมายได้มีปกติต่อเดชจึงมีกันเจอบังคอมอปีมีโรคมุตรเพศได้มีชมุทา Varicella Zoster Virus ជាប្រភេទមេរោគដែលងាយចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ផ្សេងទៀតតាមរយៈកកអកណ្ដាស់និងការប៉ះផ្ទាល់ទឹករងៃដំបៅរបស់អ្នកជំងឺតើជំងឺកញ្ជ្រឹលអាចស្ដែងចេញជារោគសញ្ញាអ្វីខ្លះលោកវិជិត្របានអោបវិចិត្រមានប្រសាសន៍ថានៅពេលដែលកុមារឆ្លងជំងឺកញ្ជ្រឹលកុមារនោះ នឹងស្ដែងចេញជារោគសញ្ញាស្រដៀងនឹងជំងឺគ្រុនផ្ដាសាយដែរគឺរោគសញ្ញាគ្រុនក្តៅហៀសំបោរឈឺភ្នែកក្អកនិងស្ដែងចេញជាកន្ទួលក្រហមនៅលើស្បែករបស់កុមារបន្ថែមលើនេះកុមារអាចនឹងមានសភាពធ្ងន់ធ្ងរខ្លាំងហើយមាត់របស់កុមារមានអាការៈឈឺចាប់និងអាចស្ដែងចេញជារោគសញ្ញារាករូសសិភៅទីណាគ្មានវិជ្ជាបញ្ជាសរសេរថា 2 ថ្ងៃឬ 2 ថ្ងៃក្រោយមកទៀតនឹងស្ដែងចេញជារោគសញ្ញាកន្ទួលក្រហមនៅលើស្បែករោគសញ្ញាកន្ទួលក្រហមនេះដំបូងស្ដែងចេញនៅខាងក្រោយត្រចៀកនិងនៅកបន្ទាប់មកលើមុខនិងដងខ្លួនហើយរោគសញ្ញានៃកន្ទួលក្រហមចុងក្រោយគឺស្ដែងចេញនៅលើដៃនិងជើងជាការកត់សម្គាល់រោគសញ្ញាកន្ទួលក្រហមនេះអាចបន្តថិតនៅលើដងខ្លួនកុមារប្រហែល 4 ទៅ 5 ថ្ងៃបន្តទៀតលោកវិជិត្រអោវិចិត្របញ្យល់ថាជំងឺកញ្ជ្រឹលនេះបន្ទាប
ពីព្រោះជំងឺកាចសាហាវនោះទេពីព្រោះជំងឺកញ្ជ្រឹលអាចនឹងបាត់ទៅវិញដោយឯងឯងប៉ុន្តែកម្មការនៃការជំងឺនេះគឺមានប្រព័ន្ធភាពស៊ាំនៃរាងកាយចុះខ្សោយដូច្នេះជាហេតុបណ្ដាលឲ្យកម្លាំងងាយប្រឈមមុខនឹងជំងឺរលាកទងសួតផ្លូវដង្ហើមស្រួយស្រាលអាចប្រឈមនឹងការកើតជំងឺរលាកស្រោមខួរក្បាលនិងជំងឺដទៃផ្សេងទៀតដែលបណ្ដាលមកពីមេរោគនិងបាក់តេរីបើសិនជាយើងខ្វះមានអាការៈធ្ងន់ធ្ងរដូចជាលើសពីហនវិរិតាស
មានការធ្លាក់ចុះខ្លាំងធ្វើឲ្យធ្ងន់ទៅចាក់ស្នែងអាចគ្មានវិតាឬក៏ពេលដែលមានជំងឺវិទ្យុមានរាងខូចចុះអាចមានមេរោគជាអាកាសចូលដូចជាបាក់តេរីមួយចំនួនចូលទៅបង្កឲ្យទៅជារលាកខ្លួនបង្កឲ្យទៅជាជំងឺកាលបាក់តេរីផ្សេងទៀតចូលទៅក៏មានរលាកក្រោមខួរពោះក្បាលអីចឹងរលាកវិជ្ជាអីចឹងចឹងតែនៅនឹងអាចមានធ្ងន់ពីការអាចមានដល់ការជាតិក៏ស្លាប់នៅពេលកុមារកើតជំងឺកញ្ជ្រឹលអាណាព្យាបាលគ្រប់រូបមិនត្រូវឲ្យកុមារងូតទឹកដែលត្រាំដោយដើមជ្រៃក្រឹមធាងថ្នោតស្លឹកកន្ទួតស្លឹកចេកឬរុក្ខជាតិដទៃផ្សេងទៀតជាដាច់ខាតមន្ត្រីជំនាញផ្នែកសុខភាពអះអាងថាជំងឺកញ្ជ្រឹលមិនអាចជាសះស្បើយដោយការងូតទឹកកខ្វក់នោះទេតាមទ្រឹស្ដីពេទ្យទឹកកខ្វក់គឺជាប្រភពនៃមេរោគបាក់តេរីប៉ារ៉ាស៊ីតនិងផ្សិតម្ល៉េះហើយគ្មានភស្តុតាងណាមួយជាក់លាក់ដែលបញ្ជាក់ថាការងូតទឹកដែលត្រាំដោយរុក្ខជាតិអាចព្យាបាលជំងឺកញ្ជ្រឹលជាសះស្បើយនោះឡើយមិនតែប៉ុណ្ណឹងជួនកាលអ្នកខ្លះគាត់រហូតដល់គាត់ឲ្យកូនក្មេងហ្នឹងញ៉ាំទឹកដូងទឹកពណ៌ទឹកដូងដែលទឹកដូងក្នុងហ្នឹងមានដូចជាយកទៅលេងទៅដាក់ក្នុងហ្នឹងឬមួយក៏គាត់ដាក់ទៅក្នុងទឹកដូងហ្នឹងមានអីអាចពោះព្រាមអីចឹងឬហោចឹងដែលតាមជំនឿតាមតំបន់មួយមួយរបស់គាត់ប៉ុន្តែអាហ្នឹងជាទង្វើមិនត្រឹមត្រូវទេបាទគាត់យើងមិនចង់ឲ្យមានការប្រព្រឹត្តទីមួយបើតែយើងទឹកជារឿងមនុស្សយើងវាមិនអាចទៅបរិភោគរបស់ដែលមិនល្អទីមួយទីពីរវាអាចទឹកមិនស្អាតឬក៏របស់ដែលមិនស្អាតមិនមានអនាម័យវាអាចមានធ្វើមានការបង្ករោគណាផ្សេងមួយទៀតធ្វើឲ្យក្មេងកាន់តែធ្ងន់ធ្ងរ
ចឹងការណាយើងហើយរបស់ມັນស្អាតវាទាំងងូទលៀតលើសាច់អាចធ្វើដំបៅស្បែកអាចធ្វើមានសន្លាក់ធំៗអីចឹងណាបាទតើជំងឺកញ្ជ្រឹលនេះអាចនឹងមានផលប៉ះពាល់អ្វីខ្លះចំពោះកុមារកុមារដែលកើតជំងឺកញ្ជ្រឹលអាចបណ្ដាលឲ្យខូចប្រព័ន្ធប្រសាទដែលជាហេតុបណ្ដាលឲ្យកុមារឈឺកសតិស្មារតីមិនល្អការចងចាំចុះខ្សោយហើយការលូតលាស់មានសភាពយឺតយ៉ាវខុសធម្មតា ជាការប្រសង្កល់លើកុមារដែលកើតជំងឺកញ្ជ្រឹលគឺប្រឈមនឹងការមានស្លាកស្នាមពិសេសមនុស្សពេញវ័យមន្ត្រីជំនាញផ្នែកសុខភាពពន្យល់ថាកុមារដែលកើតជំងឺកញ្ជ្រឹលគួរសម្រាកឲ្យបានច្រើននិងត្រូវទទួលទានទឹកឲ្យបានច្រើនដើម្បីផ្ដល់ជាតិទឹកដល់កុមារព្រោះថាកុមារដែលកើតជំងឺកញ្ជ្រឹលគឺមានសភាពក្តៅខ្លួនខុសធម្មតាកុមារត្រូវទទួលទានអាហាររូបត្ថម្ភឲ្យបានច្រើនមានដូចជាស្លឹកបាសនិងនុង ត្រកួនស្ពៃការ៉ុតទីបន្លែពណ៌បៃតងត្រីសាច់ស្ករជាដើមទន្ទឹមនឹងនេះដែរស្ត្រីជាម្ដាយគ្រប់រូបអាចធ្វើបបរខាប់គ្រប់គ្រឿងឲ្យទារកឬកុមារទទួលទានបន្ទាប់ពីបានបើកដោះម្ដាយបានប្រមូលខែការទទួលទានបបរខាប់គ្រប់គ្រឿងអាចកាត់បន្ថយការចំណាយលើថ្លៃទឹកដោះគោហើយអាចជួយឲ្យកុមារមានសុខភាពល្អនិងមានប្រព័ន្ធភាពស៊ាំរាងកាយល្អប្រសើរ ម្យ៉ាងវិញទៀតបបរខាប់គ្រប់គ្រឿងជាមធ្យោបាយថ្មីមួយទៀតដែលក្រសួងសុខាភិបាលលើកទឹកចិត្តឲ្យម្ដាយគ្រប់រូបធ្វើឲ្យកូនតូចទទួលទានតើជំងឺកញ្ជ្រឹលអាចការពារបានដោយរបៀបណាបច្ចុប្បន្ននៅកម្ពុជាមានវ៉ាក់សាំងចាក់ការពារជំងឺកញ្ជ្រឹលស្អុយហើយការចាក់វ៉ាក់សាំងនោះទៀតសោតប្រជាពលរដ្ឋមិនចាប់បាច់ចំណាយលុយនោះទេប្រធានកម្មវិធីជាតិផ្ដល់ថ្នាំបង្ការដែលមានអាយុចាប់ពី9ខែរហូតដល់15ខែ និងចាប់ពី18ខែរហូតដល់23ខែទៅចាក់វ៉ាក់សាំងការពារជំងឺកញ្ជ្រឹលចាក់វ៉ាក់សាំងនឹងយើងមានកម្មវិធី2ទី1គឺកម្មវិធីដែលផ្ដល់ឆ្នាំបង្ការតាមរយៈការផ្ដល់ជាប្រចាំដែលមិនដូចសុខភាពបន្តផ្ដល់រាល់ខែហ្នឹងគឺយើងចាក់មានពីរដូសដូសទី1គឺចាប់ពីអាយុ9ខែរហូតដល់15ខែ อันนั้นคือในจังหวะนั้นคือกบมาเอาแต่กับที่มุดให้อาจจับบานมุดโดให้โดนที่นั้นแต่ได้ยิงบอลแทนที่ต่อมากว่าเดือนนั้นคือในเซตได้อายุจับที่ดับผมไปไปจังหวะมาไปไปแทนจังหวะนั้นเอาแต่กบมามาชี้คืออาจจะตัวบานโดเลยทีไอ้บัตรตั้งได้ยิงจะเอาอีนั้นก็มันเน้นแต่บัตรตั้งจะเจอแต่หมุดมุกที่มุดโดนั้นคือการพิมพ์มันจังจะเจอจังโอ้ยให้เมย์ในบ้านตัวบัตรตั้งให้มีเมย์คือการพิมพ์มันจะเป็น តែយើងផ្ដល់កម្មវិធីពិសេសពី9ខែទៅដល់5ឆ្នាំនេះគឺការបំពេញបន្ថែមជីវិតស្មតដល់កុមារមន្ត្រីជំនាញផ្នែកសុខភាពណែនាំថាជាប្រការល្អប្រសើរសម្រាប់ប្រជាពលរដ្ឋគ្រប់រូបនៅពេលដែលសង្ស័យថាកុមារកើតជំងឺកញ្ជ្រឹលសូមជៀសវាងជំនឿមិនសមហេតុផលមួយចំនួនដូចជាការបន់ស្រន់ម្ចាស់ទឹកម្ចាស់ដីព្រៃប្រឹក្សាការស្ដោះផ្លុំរបស់គ្រូខ្មែរបុរាណដែលលាយជាមួយទឹកមលូនិងមិនត្រូវផ្សំថ្នាំឲ្យកុមារលេបប្រដេផ្ដាស
ដែលបានបង្កឲ្យមានការខាតបង់ពេលវេលាគឺអាចបណ្ដាលឲ្យកុមារបាត់បង់អាយុជីវិត ដើម្បី កុំឲ្យ ខកខាន ទស្សនា វីដេអូ ថ្មី ថ្មី សូម ចុច Subscribe រួច ហើយ ចុច លើ រូប បណ្ដឹង Thank you.